ចង់ផ្ដាច់ពុតសបោទឹកណាទឹកណាបានឲ្យតម្រាក់ចាស់សបោ5ទឹកចង់ផ្ដាច់សទ្ធីទឹកណាអត់ទឹកណាយើងមើលទៅឃើញមកសោចផ្ដាច់ទឹកណាអូខេបាទសបដែរសបថាវាយអស់វាយអស់ពីស្បជិះមកចំបងនេះដូចរៀងខ្លីខ្លីមិនឯងមើលអឺសទ្ធីឈ្នះដោយសារឈ្នះឡើងមកដល់វគ្គនេះសន្លប់ដោយសារអីបាទកាយកាយបាទមើលបោវាយស្គៀមមើលកាយនឹងអាចមើលមិនដែរសួយមកចូលចូលបងឯងឈ្នះស្អីគេមុនជើងមកលើកជើងមួយមើលនេះបាទរឹកល្អណាស់បាទអញ្ចឹងដឹងដូចគ្នាហើយគឺមកប្រកួតយកឡានបាទបើអ្នកលេខ2គឺបាន12លានបាទឥឡូវមកយើងដើរក្បែរឡានជុំក្បែរឡានជុំសិនបាទហើយបាទណាទៅយោទៅពត់ប្រមូលបងប្អូនពត់ប្រមូលដូចអត់លុំលុំអីទេអូបងប្រហែលចិត្តជាងដែរឥឡូវសំនួរវាយបានយកតាណាបងបាទទី1បងខ្ញុំវាយបានយកចូលក្លឹបយកចូលក្លឹបបាទហើយតាណាទៀតហើយស្បាញ់ឈិនទៅស្រុកបាទទៅស្រុកដែរបាទចុះសន្ធីដូចគ្នាចឹងបាទក្លឹបហើយអានទៅទាំងវាយបានយកទៅក្លឹបអីដូចធ្វើតែឯងជិះជិះជីគាត់ចេះហីមែនទេបាទចុះចំរដូវភ្ជុំទៀតគិតថាមិនដែរនេះ again Facebook ដាក់ឲ្យចំវគ្គ final ចំភ្ជុំសប្បាយសប្រាយចំភ្ជុំបាទបាទឥឡូវចិត្តចិត្តអ្នកទាំងពីរចង់ឲ្យចប់មុន5ទឹកឯងមិនខ្ញុំបើថាចិត្តខ្ញុំអត់ចង់ឲ្យចប់ប្រាប់ទឹកមុនឲ្យចប់មុនឯងបាទចប់មុនហីបាទខ្មែរប៉ះខ្មែរគេតែងតែបារម្ភអារឿងយល់យោកឡើងទៅមួយអត់ហ្នឹងណាបាទខ្ញុំចង់វិញចាំយើងប្រហែលខ្ញុំតាបាទមើលសំវិញទុកខ្លាច់បាទហើយខ្ញុំនៅតែឆ្ងល់តែឲ្យមើលឡាននៅខាងនេះមិនបានមើលតាមផ្លូវអត់ដឹងស្មានណាក្រោយមើលឡាននោះអត់ដឹងឡានណាផងមកមុនបាទឥឡូវនេះអត់មានអីរំខានច្រើនទេជាចុងក្រោយបាទតើអ្នកទាំងពីរមានអីនិយាយទៅកាន់ Gatesburg រួមទាំងពុកម៉ែបងប្អូនដែលទន្ទឹងរង់ចាំទស្សនាការប្រកួតនៅថ្ងៃទី29ខ្វះតែ4ថ្ងៃទៀតទេបាទពីសបោមុនបាទសូមអរគុណដល់ក្រុមហ៊ុន Gatesburg ដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានលេងកម្មវិធីតាមឡាន Gatesburg ប្រធមហើយក៏អរគុណដល់ពុកម៉ែបងប្អូនដែលបានតែងគ្រប់គ្រងរបស់ខ្ញុំប្រឡងមកដល់ពេលនេះហើយសូមឲ្យបងប្អូនទស្សនាកម្មវិធីនៅថ្ងៃទី29នៅកោះពេជ្រឲ្យបានច្រើននិងសៀឡាយឲ្យបានច្រើនបាទសទ្ធីអរគុណដល់ក្រុមហ៊ុន Gatesburg បានផ្ដល់ឱកាសខ្ញុំបានអង្គវ៉ាន់ទីជួយលេងកម្មវិធីតាមឡាននេះហើយសូមក្រុមហ៊ុនទទួលច្រើនស្ដានហើយនឹងសូមពុកម៉ែបងប្អូនជួយគ្រប់គ្រងចូលរួមទស្សនាបានច្រើនច្រើនហើយកាពេជ្រ29ហើយជីវដកម្លាំងចិត្តខ្ញុំបានហោះបានធីប5ទឹកចង់ផ្ដាច់ពុតសបោទឹកណាទឹកណាបានឲ្យតម្រាក់កាសសំបោ5ទឹកចង់ផ្ដាច់សធីទឹកណាអឺឲ្យទឹកណារៀងមើលទៅឃើញមកសោចផ្ដាច់ទឹកណាអូខេបាទអរគុណអ្នកទាំងពីរណាអរគុណច្រើនអាចាំខោទេអរខោពីកៅI'm sorry.